នេះបាទបងប្អូនខ្ញុំឃើញគាត់ម្នាក់នេះបាទខ្ញុំអរគុណទឹកចិត្តគាត់មែនបាទតែគាត់ព្យាយាមចង់ជួយខ្មែរយើងឬក៏អ្នកគ្រោះថ្នាក់ពេលគេជួយដែរហើយខ្ញុំនេះតែគាត់ប្អូនរបស់ខ្ញុំទេប៉ុន្តែខ្ញុំអរគុណពីទឹកចិត្តគាត់ដែលគាត់ចង់ជួយចង់ព្យាយាមចង់ជួយអ្នកគ្រោះថ្នាក់មិនថាខ្មែរយើងមិនថាពមាអីទេ ពេលមុនមកខ្ញុំធ្លាប់មើលមេតិការបស់គាត់វីដេអូរបស់គាត់តែខ្ញុំអត់ដែល follow អត់ដែលติดតាមគាត់ទេទៅនឹងពេលនេះខ្ញុំឆ្លាញ់ទឹកចិត្តគាត់ខ្ញុំឃើញគាត់ជួយមានចិត្តចង់ជួយអ្នកដែលគ្រោះថ្នាក់អញ្ចឹងខ្ញុំក៏ follow គាត់ខ្ញុំឆ្លាញ់ទឹកចិត្តគាត់ខ្ញុំផ្ញើបកាយផ្ញើនេះលើកទឹកចិត្តគាត់ ពីមុនខ្ញុំអត់ដែល follow ទេតែដល់ពេលតែឃើញតែខ្ញុំ follow គាត់ខ្ញុំអរគុណច្រើនដែលគាត់បានជួយបងប្អូនដែលគ្រោះថ្នាក់គាត់មានចិត្តចង់ជួយមែនបាទអរគុណបាទ។